បងប្អូនស្តុកថ្មីមកដល់មកគ្រឿងទៀតហើយណាជាប្រភេទ Tacoma ហើយឆ្នាំ07ឡើងមុខ012ប៉ុង1បងប្អូនណាអូយបាទនេះរសជាតិបាទទឹកស្រក់តក់តក់គ្រាន់តែចូលយប់មិញភ្លាមម៉ោង7ឡើងបើកឃ្លាំងរៀបចំលាងសម្អាតមួយសេតស្រាប់ឥឡូវនេះដាក់តាំងជូនបងប្អូនមើលតែម្ដង ស្លាកលេខបន្ទាយមានជ័យជាប្រភេទឡានម្ចាស់ដើមបងប្អូនហើយសំខាន់បានឡើងមុខ012អញ្ចឹងបងប្អូនដែលត្រូវការប្រភេទ Tacoma ចង់បានឡើងមុខឡានលេងហើយណាអាចមើលមួយគ្រឿងនេះបានមកឥឡូវកាមេរ៉ាសូមមកមើលគៀននេះបន្តិចមកជាគៀងអីគឺនៅសេនសេនទាំងអស់បាទតែបើថាកង់វិញកប់សេរីបាទអូហូជាតិជាតិជាតិមែនតែន Tacoma 07បងប្អូនណាប្រភេទឡានដែលថាផែនស្អាតផែនមូលបាទតម្លៃតុនតុនតម្លៃធូធូតម្លៃ special ជូនពុកម៉ែបងប្អូនមើលតែម្ដងណាបាទហើយយើងបាន volume ចកោតកប់សេរីបាទអ៊ីគ័រ Formica ឈើវិញបងប្អូនមើលទៅបាទមើលត្រង់តាប់ឡូរបស់គេហ្នឹងមញេបាទដៃលេខអីមើលមកគឺដូចឈើប៉និតអញ្ចឹងណាបងប្អូនបាទដូចឈើប៉និតជាតិត្មងហើយសំខាន់ត្រង់ខ្លីលេងហើយស្រាប់បាទបកាលើកាងក្រោយអីណុកតទឹកកែមកង់បាទឈ្នន់កង់លេង highlight ស្គុតមកជុំអូគ្មានកន្លែងទាស់ទេបងប្អូនណាគ្មានកន្លែងទាស់ទេស្តុកថ្មីបាទថ្មីកុំមើលបងប្អូន អូយបាទស្អាតមែនទែនអញ្ចឹងមកស្រឡាញ់ពេញចិត្តអាចគិតគូរពិចារណាមើលបានណាហើយព្រោះអីប្រភេទឡានបែបនេះគឺចូលភ្លាមពេលខ្លះខ្ញុំសឹងតែមិនបាន review មិនសឹងបានថតផងបងប្អូនភាគច្រើនគាត់មកដល់មើលត្រូវទៅយកទៅបាត់តែម្ដងបាទហើយនេះផ្ដល់មកគ្រឿងទៀតឡាននេះគេនេះអីគេនេះឡានអីអូ Nissan Frontier 05បងប្អូនណាបាទ Nissan Frontier 05ប៉ុង2អូតូកតាសបាទនេះមើលស្ដើងឯងបាទមើលស្ដើងធូរមែនតើពណ៌កដៅប្រមេះហើយនេះ អឺអីគេខែក្តាប់ឡានណាក្តាប់ឡានបងប្អូនណាមកសូនម៉ានប្រូសូនម៉ានហ្នឹងក្តាប់ឡានហ្នឹង06បងមួយខែ100ជាងទេបងប្អូនណា100ស្ដើងបាទគៀម៉ូនីងអូយបាទបើសិនជាមើលទៅស្លាកលេខណាដឹងថាឡានហ្នឹងសេរីអីតែស្នាខ្ពស់អីតោះដឹងថានេះក្តាប់ឡានសោះលេងហើយមួយសេតស្រាប់បងប្អូនដែលត្រូវការប្រភេទគៀម៉ូនីងលក្ខណៈគ្រួសារសំចាយថ្លៃធ្នូពុនផ្លូវធូបាទចង់បងមលួសុតបងមួយខែ100ជាងណាបងប្អូនអាចមើលបានហើយឡានស្តុកថ្មីគឺមានច្រើនមែនទែនហើយសូម្បីតែ Highlander បងប្អូនណាមកជួហ៎សមាសប្រាក់បាទមាសអូបាទច្រើនមែនទែនអញ្ចឹងបងប្អូនដែលត្រូវការរថយន្តណាវឺតវឺតឡើងអត់លុយសោះអត់បញ្ហាបងប្អូនចង់សិក្សារំលោះសុតចង់ចូលរួមចង់វាយដូសេរីធីអូតូគឺមានសេវាកម្មគ្រប់តម្រូវការវឺតវឺតឡើងណាស្តុកថ្មីទាំងអស់នេះបងប្អូនមើលមុនឆាប់ឆាតបងប្អូនមកណាបាទព្រោះអីប្រភេទឡានកម្រដូចប្រភេទ Tacoma គឺប្រភេទឡានមួយដែលថាកម្រឲ្យពេញនិយមប្រើច្រើនមិនដូចមុនអូសបោពេញឃ្លាំងឥឡូវនេះកាត់បានមួយមួយពេលខ្លះទេជនដដើមគ្នាទិញបងប្អូនអញ្ចឹងមកចង់បានឡានស្អាតគុណភាពសេវាកម្មលឿនរហ័សទាន់ចិត្តឯកសារងាយនឹងឆាប់រហ័សនេះជាតោ